នំបញ្ចុកខួរក្តាមអ្នកតាកែវខុសពីនំបញ្ចុកខួរក្តាមអ្នកអំពេញណោះខ្ញុំទៅតែដឹងតាដោយសារតែបានមកលេងផ្ទះអ៊ំស្រីឲ្យគាត់ធ្វើនំបញ្ចុកខួរក្តាមនេះឲ្យសិតតែខួរក្តាមតែពេញឆ្នាំងហ្មងមើលទៅដូចនំបញ្ចុកសម្លខ្មែរហ្នឹងគ្រាន់តែគេបុកក្តាមចម្រាញ់វាយកជាខួរក្តាមដាក់ចូលទៅក្នុងទឹកសម្លហ្នឹងហើយមានលាយជើងក្តាមតាគៀបក្តាមអីទៀតអ្នកនរគ្នាប្លែកខ្លាំងមែនតើណាអានេះខ្ញុំហ៊ាននិយាយហ្មងនៅអំពេញដូចជាអត់ទាន់មានលក់ទេនេះអត់ដែលឃើញទេហើយខម៉ាំអ្នកតាកែវក៏ឆ្ងាញ់ដែរមកលេងតែអ៊ំស្រីថ្ងៃនេះគឺថាអបោហោហៀអត់ចេះខ្វះអីញ៉ាំតែម្ដងថ្ងៃនេះមកជា team ជាក្រុមទៀតហើយសៅរ៍អាទិត្យមិនតាន់ទេដឹកដៃគ្នាបបួលគ្នាទៅចុះខេត្តតែម្ដងនេះហើយខ្ញុំនិយាយមែនមកលើកណាក៏បានជួបមហូបថ្មីមហូបប្លែកដែរថ្ងៃនេះពេលម៉ាកនាំខ្ញុំមកទៀតហើយអ្នកនរគ្នាហើយជ្រុលជាមកហើយក៏បានយកពេលម៉ាកហ្នឹងយកមកផ្ញើអ៊ំស្រីដែរដោយសារតែឈឺកាពះមិនមែនតែក្មេងៗណាសូម្បីតែអ៊ំស្រីខ្ញុំក៏គាត់ឈឺកាពះដែរឈឺកាពះមកចូលមេងុំអ៊ំស្រីគាត់ទឹកនោមផ្អែមទៀតប៉ុន្តែពេលម៉ាកនេះអ្នកទឹកនោមផ្អែមក៏ផឹកបានដែរណាដូចធ្លាប់ប្រាប់រដងអញ្ចឹងគឺអត់មានជាតិស្ករទេអ៊ំស្រីខ្ញុំគាត់ផឹកដោយអត់ក្តីបារម្ភហ្មងមីកូនពៅតាំងពីឡើងមកអំពេញគេទៅដល់ណាវាបានទៅដល់នឹងដែរគឺថាតាមជាប់តែម្ដងនេះមកថ្ងៃនេះហ្នឹងអ៊ំស្រីខ្ញុំគាត់ទទួលជាមួយនឹងខម៉ាំបែបអ្នកតាកៀវហើយនឹងអឺសម្លនំបញ្ចុកខួរក្តាមបែបអ្នកតាកៀវនឹងឯងនិយាយទៅប្លែកមែនតើខ្ញុំមិនដែលធ្លាប់ញ៉ាំពីមុនមកទេបើខម៉ាំគ្រាន់ធ្លាប់ញ៉ាំខ្លះបើនំបញ្ចុកខួរក្តាមនេះវិញខ្ញុំក៏លេចបំផ្លែតខ្ញុំស្មានតែនំបញ្ចុកសឡខ្មែរសឡប្រហើយើងរដងតាតែដល់ពេលសួរគាត់ទៅឃើញមានជើងក្តាមមានអីហ្នឹងបានដឹងថានេះគឺជានំបញ្ចុកខួរក្តាមបែបអ្នកតាកៀវនឹងឯងនិយាយទៅប្លែកមែនតើអ្នកនរគ្នាបើអត់សាកអត់ដឹងថារសជាតិគេឆ្ងាញ់ប៉ុណ្ណាទេឆ្ងាញ់យកតែមែនតើហ្មងខ្ញុំមកឲ្យញ៉ាំ4 5ចានអីក៏ខ្ញុំញ៉ាំអស់ដែរព្រោះដោយសារតែវាជាតិពេកហើយក្បាលត្រីវិញគេដួសដាក់ខាងក្រៅចេះសម្រាប់ឲ្យអ្នកដែលចង់ញ៉ាំក្បាលត្រីថែមឃើញឃើញនំបញ្ចុកមួយចានប៉ុណ្ណឹងទេតែម្ទេសវិញចង់20គ្រាប់អញ្ចឹងរឿងអីមិនពេអ៊ីម៉ាជួយនោះនិយាយទៅពេអ៊ីម៉ាក៏ចុកឆ្អល់កាហាយផ្សារពោះអីហ្នឹងគឺដាក់តែមកកញ្ចប់មកបាត់ដូចគេបេះអ្នកបញ្ហាកាពះអីទុកចិត្តពេលម៉ាកចោះទិញដាក់តាមឡានទិញដាក់តាមផ្ទះទៅអត់ខំម្ដងទេឥឡូវងាកចូលនំបញ្ចុកខួរក្តាមយើងវិញលបាយបន្លែអីហ្នឹងគឺដូចនំបញ្ចុកទូទៅនឹងឯងអ្នកទាំងគ្នាខុសត្រង់តែទឹកសម្លហ្នឹងគឺគេធ្វើពីខួរក្តាមគេបុកក្តាមបេះខួរក្តាមអីយកមកដាក់ហើយបើរសជាតិវិញឲ្យខ្ញុំនេះថ្ងៃហ្នឹងអស់2ចានញ៉ាំឡើងហល់ហើយថែមអាស្អីគេខម៉ាំហ្នឹងមួយចានទៀតនិយាយទៅថ្ងៃនេះគឺថាញ៉ាំតតែចង់ផ្ទុះកាពះណាចង់បាត់ដាក់ពេមកចូលមកតាមទឹកសឡខួរក្តាមឡើងខាប់ហ្មងអ្នកនរគ្នាខ្ញុំ voice over នេះឥឡូវខ្ញុំឃ្លានទៀតហើយនេះហើយបើខាងនេះវិញជាបងប្រុសអឺកូនម្ចាស់ផ្ទះនឹងឯងនិយាយពីធ្វើអាខម៉ាំនេះឆ្ងាញ់អើយសែនឆ្ងាញ់ខម៉ាំរបស់គាត់នេះគឺត្រីគាត់ដាក់ម៉ត់ចូលគ្នាអត់មានឆ្អឹងអត់មានអីទេឆ្ងាញ់យកតែមែនតែនខ្ញុំដឹងថាគាត់ប្រលេះសាច់ដាក់ឬក៏គាត់ធ្វើមកទេណាដឹងតែថាខម៉ាំម្ចាស់នឹងមានជាតិយកតែមែនតែនហ្មងហើយឲ្យតែថាបានជុំគ្នានិយាយពីថាមហូប3លាន80មុខចេញមកអត់មានឲ្យជន់គ្នាមួយមុខទេបាទហើយនេះបើចង់ញ៉ាំក៏ខ្ញុំអត់ដឹងថាប្រាប់អ្នកទាំងគ្នាឲ្យទៅញ៉ាំនៅណាដែរព្រោះខ្ញុំអត់ដឹងថានៅភ្នំពេញមានកន្លែងណាគេលក់ឬក៏អត់តែបើនៅតាកែវប្រហែលជាមានកន្លែងគេលក់ព្រោះអ៊ំស្រីគាត់ប្រាប់ថានំបញ្ចុកខួរក្តាមបែបអ្នកតាកែវហ្នឹងគឺអ្នកតាកែវគេពេញនិយមញ៉ាំហ្មងហើយសួរមិត្តភក្តិខ្ញុំអ្នកតាកែវក៏គេស្គាល់ដែរអញ្ចឹងបើមកតាកែវប្រហែលជាមានកន្លែងញ៉ាំ។